ភពផែនដីគឺជាភពមួយនៅក្នុងចំណោមភពទាំង8នៅក្នុងប្រព័ន្ធព្រះអាទិត្យវាគឺជាភពដែលមិនស្ថិតនៅជិតព្រះអាទិត្យពេកដែលនាំឲ្យមានកម្ដៅខ្លាំងជ្រុលហើយក៏មិនឆ្ងាយព្រះអាទិត្យពេកដែលនាំឲ្យមានអាកាសធាតុត្រជាក់ខ្លាំងក៏ប៉ុន្តែវាបានស្ថិតនៅក្នុងចម្ងាយដ៏សមស្របមួយប្រកបទៅដោយអំណោយផលដល់ការរីចម្រើនលូតលាស់នៃជីវៈចម្រុះគ្រប់ប្រភេទហើយក្នុងនោះក៏មានមនុស្សយើងផងដែរ ទម្រាំតែមានអ្វីៗដូចតែយើងបានមើលឃើញនៅពេលសប្តាហ៍ថ្ងៃភពមួយនេះត្រូវបានឆ្លងកាត់ការវិវត្តជាច្រើនយុគសម័យដូចជាយុគសម័យទឹកកកយុគសម័យថ្មយុគសម័យកសិកម្មនិងយុគសម័យឧស្សាហកម្មជាដើមហើយយុគសម័យដែលយើងកំពុងតែរស់នៅយើងអាចនិយាយបានថាវាគឺជាយុគសម័យព័ត៌មានវិទ្យាឬក៏បដិវត្តន៍ឧស្សាហកម្ម 4.0ដែលមនុស្សគ្រប់គ្នាត្រូវតែមានចំណេះដឹងនៅក្នុងការចែករំលែក ការទទួលយកនិងការប្រើប្រាស់ព័ត៌មានដោយសារតែបច្ចេកវិទ្យាព័ត៌មានវិទ្យានិងសារគមនាគមន៍មានការរីចម្រើនបានធ្វើឲ្យពិភពលោកដ៏ធំល្វឹងល្វើយខ្លាចជាកូនបានលតូចមួយដែលគេអាចបង្វិលឡើងចុះបានគ្រប់ទីកន្លែងទាំងអស់ហើយការរីចម្រើននៃបច្ចេកវិទ្យាមួយនេះវាបានផ្តល់ភាពងាយស្រួលដល់ការសិក្សារៀនសូត្ររបស់សិស្សានុសិស្សដូចជាសិស្សអាចធ្វើការសិក្សាស្រាវជ្រាវស្វ័យសិក្សាបានដោយខ្លួនឯងគ្រប់ពេលវេលានិងទីកន្លែង តើលើមុខវិជ្ជាដែលខ្លួនស្រឡាញ់ពេញចិត្តចំពោះការធ្វើការងារនិងការប្រកបរបរចិញ្ចឹមជីវិតអ្នកដែលមានសមត្ថភាពមានផលិតផលឬមានសេវាកម្មអាចដាក់លក់នៅអ្វីដែលខ្លួនមាននៅលើអ៊ីនធឺណិតឬនៅលើបណ្ដាញសង្គមនានាចំពោះការរស់នៅមនុស្សអាចធ្វើការកម្មង់ទិញគ្រឿងឧបភោគបរិភោគសម្ភារៈប្រើប្រាស់កក់សំបុត្រកុនសំបុត្រឡានសំបុត្រយន្តហោះព្រមទាំងអ្វីៗផ្សេងទៀតនៅលើបណ្ដាញអ៊ីនធឺណិត ចំណែកឯការកំសាន្តរបស់មនុស្សវិញក៏កាន់តែមានភាពសម្បូរបែបច្រើនជាងមុនផងដែរបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ផ្នែកបច្ចេកវិទ្យាព័ត៌មាននិងសារគមនាគមន៍ឬដែលគេតែងតែនិយាយកាត់ថា ICT ដែលមកពីពាក្យបញ្ញា Information Communication Technology បាទវីដេអូខាងដើមដែលលោកគ្រូបានបង្ហាញនៅទាំងអស់គ្នាមុននឹងគឺជាវីដេអូដែលនិយាយអំពីការវិវត្តនៃ ភពផែនដីរបស់យើងក៏ដូចជាការរីចម្រើននៃវិស័យ ICT បានអញ្ចឹងដូចដែលបងប្អូនបានឃើញហើយថាបច្ចេកវិទ្យា ICT វាមានសារៈសំខាន់ប៉ុណ្ណាសម្រាប់ការសិក្សាការរស់នៅការប្រកបរបរចិញ្ចឹមជីវិតនិងការកំសាន្តរបស់យើងនាយុគសម័យបច្ចុប្បន្នអូខេអញ្ចឹងមុននឹងលោកគ្រូតទៅវីដេអូបន្ទាប់ឬក៏មេរៀនបន្ទាប់លោកគ្រូសូមបង្ហាញបងប្អូនទាំងអស់គ្នាអំពីកម្មវិធីសិក្សា នៅក្នុងឆ្នាំ2023នេះជាមុនសិនថាតើនៅក្នុងឆ្នាំនេះយើងនឹងសិក្សាទៅលើអ្វីគេខ្លះបាទអូខេយើងចូលទៅកាន់កម្មវិធីសិក្សារបស់យើងទាំងអស់គ្នាបាទដោយសារតែឆ្នាំនេះគឺជាឆ្នាំមូលដ្ឋាននៅក្នុងការសិក្សាកុំព្យូទ័រឬក៏សិក្សាមុខវិជ្ជាមួយនេះបាទអញ្ចឹងលោកគ្រូនឹងបង្រៀនបងប្អូនទាំងអស់គ្នាពីដើមទៅនៃដែលបរៀនអំពីនិយមនៃថាទៅអីទៅគឺជា ICT មូលដ្ឋានគ្រឹះនៃការប្រើប្រាស់កុំព្យូទ័របន្ទាប់មកទៀតយើងនឹងរៀនប្រើប្រាស់កុំព្យូទ័ដើម្បីធ្វើការងាររដ្ឋបាលឬក៏ការងារកាយឡៃហើយទៅតុងការរៀនសូត្រដើម្បីបលឿនល្បឿននៅក្នុងការសិក្សារបស់បងប្អូនទាំងអស់គ្នាលោកគ្រូនឹងដាក់តំណលីងនៅលើចំពុកនីមួយៗដែលបងប្អូនគ្រាន់តែចុចទៅនឹងតទៅកាន់វីដេអូមេរៀនហើយទៅតុងនឹងវីដេអូមេរៀនទៀតសោតគឺលោកគ្រូនឹងផុស ឬក៏ public view នៅលើ website មួយដែលមានឈ្មោះថា Vetica មូលហេតុដែលលោកគ្រូរើសយក website Vetica មកអាប់ឡូតមេរៀននេះគឺដោយសារតែមូលហេតុទាំងអស់នេះទី1គឺអត់បែកអារម្មណ៍នៅពេលដែលបងប្អូនរៀនជាប់មេរៀនគឺវានឹងតមេរៀនទី2ឲ្យយើងអូតូម៉ាទិកដោយអត់មានពាណិជ្ជកម្មអីទាំងអស់ហើយបន្ទាប់ពីយើងរៀនជាប់នៅចំណុចណាមួយវានឹងទៅគ្រិះនៅចំណុចនោះឲ្យយើងនិងលក្ខណៈពិសេសទី2 លក្ខណៈពិសេសទី3គឺយើងអាចចូលទៅកាន់ពិភាក្សាដើម្បីខមមិនឆ្លើយឆ្លងគ្នាជាមួយនឹងគ្រូបង្រៀនរបស់យើងហើយនៅពេលដែលយើងឆ្លើយឆ្លងពេលនោះ notification របស់យើងនឹងលោតទៅកាន់លោកគ្រូដែលគាត់បរៀននេះមេរៀននេះហើយបន្ទាប់ពីគាត់ឃើញ notification គាត់នឹង reply មកយើងហើយនៅពេលគាត់ reply យើងនឹងមាន notification ប្រាប់យើងផងដែរលក្ខណៈពិសេសទី4តើអ្នកទាំងអស់គ្នាប្រើប្រាស់នៅទូរស័ព្ទដៃ ក៏អាចចូលទៅចុះឈ្មោះចូលរៀនបានផងដែរហើយចំពោះប្អូនដែលមានកុំព្យូទ័រនៅផ្ទះចង់ចេះប្រើវាឲ្យបានច្រើនប្អូនទាំងអស់គ្នាអាចចូលទៅ
cái tài khoản của lục rú hay cho lưu tầm nó link nó lưu cái tài khoản nâng tới vì link cho từ căn mê riêng bao dân hay dân mưu mê riêng dân ăn vật phở mưu mê riêng dân ăn vật phở hình chấn vì chậm nành pel chán nó pel một đó khả năng này tầng này ai xu lục rú đó tổ hay cho bọn bọn tầng ngọc này đôi khi này person ban này tầng ngọc này miền computer hay trong chạy ប្រើប្រាស់ នៅ កម្មវិធី LibreOffice នៅ ក្នុង ការ ធ្វើ ការ ងារ រដ្ឋបាល អ្នក ទាំង អស់ គ្នា អាច ចុច ចូល ក្រុម Telegram ដែល ខ្ញុំ នឹង ដាក់ តំណល link នៅ ក្នុង description ហ្នឹង ហើយ ចំពោះ ការ រៀន ទៀត សត គឺ អត់ មាន គិត ថ្លៃ អី ទាំង អស់ បាទ ចំពោះ វីដេអូ មួយ នេះ ក៏ បាន មក ដល់ ទី បញ្ចប់ ផង ដែរ សូម អរគុណ បងប្អូន ទាំង អស់ គ្នា ក៏ ដូច ជា បងប្អូន សាសនាសាស ដែល បាន តាម ដាន វីដេអូ នេះ តាំង ពី ដើម ដល់ ចប់ ហើយ យើង នឹង ជួប គ្នា នៅ វីដេអូ ក្រោយ សូម អរគុណ និង សូម ជម្រាបលា